ស្ដាប់ឮវិញហើយបន្ទាប់ពីមានអាចត្រជាញុកពេញទាំងសងខាងវីដេអូនេះល្អមើលណាស់បងប្អូនតាមដានទស្សនាពីដើមដល់ចប់នឹងឃើញរឿងអស្ចារ្យដែលកើតឡើងពីមុនគាត់ស្ដាប់បានឮធម្មតាប៉ុន្តែ2ឆ្នាំចុងក្រោយនេះគាត់ទៅជាស្ដាប់មិនបានក្រៅពីបញ្ហាថយចុះនៃការស្ដាប់ឮលោកពូក៏មានបញ្ហាជំងឺសរសៃឈាមគោះក្បាលផងដែរដោយសារតែគាត់មានជំងឺលើសឈាមមិនបានព្យាបាលលេបថ្នាំត្រឹមត្រូវតាមវិជ្ជាបញ្ជាក៏វិវត្តទៅជាគ្រោះថ្នាក់សរសៃឈាមគោះក្បាលប៉ុន្តែនៅពេលដែលមកជួបគ្រូពេទ្យយើងពិនិត្យមើលទៅជារបស់គាត់ឃើញមានក្រមួនញុកចិត្តទាំងសងខាងដូចជាយើងយកឆ្នុកទៅញុករន្ធត្រចៀកយើងអញ្ចឹងការស្ដាប់ឮមិនអាចទៅរួចទេគាត់ថាក្មួយពេទ្យឯងនិយាយប៉ុណ្្នឹងស្ដាប់ឮដូចចម្ងាយដូចឆ្ងាយរាប់គីឡូអញ្ចឹងដូច្នេះបើសិនជាលោកអ្នកមានឪពុកម្ដាយបងប្អូនសាច់ញាតិអាយុច្រើនដែលថយចុះនៅការស្ដាប់ឮគួរតែយកមកប្រឹក្សាថតឆ្លុះប្រឌិតមួយគ្រូពេទ្យក្រែងលោកមានបញ្ហាដោយលោកពូវីដេអូនេះរៀងវែងបន្តិចប៉ុន្តែបើសិនជាយើងដាក់ឲ្យខ្លីវាហាក់ដូចជាគួរឲ្យស្ដាយហើយមានបងប្អូនយើងមួយចំនួននោះគាត់សំណូមពរថាឲ្យដាក់ឲ្យវែងមកកុំដាក់ខ្លីពេកអញ្ចឹងវីដេអូនេះដាក់វែងជូនតាមសំណូមពរហើយប្រកាសជាមានអ្នកខ្លះគាត់មើលហើយអត់ទាំងហើមបដាអ្នកខ្លះមើលហើយហៀទឹកមាត់ក៏ខ្លាក់បដាហើយយើងមើលលទ្ធផលទាំងអស់គ្នានៅពេលដែលមុនយើងយកវាចេញហើយយើងយកវាចេញវាយ៉ាងដូចម្ដេចហើយយើងចាំមើលថាតើរុនត្រចៀកមនុស្សនៅពេលដែលយើងយកវាចេញទៅតើផ្នែកខាងក្នុងវាយ៉ាងដូចម្ដេចដែរបន្ទាប់ពីស្ទះចិត្តនៅក្នុងរុនត្រចៀកអស់រាប់ឆ្នាំទៅហើយវាមានរឿងអ្វីកើតឡើងបន្ទាប់ពីយើងយកវាចេញដូច្នេះរីករាយតាមដានទស្សនាទាំងអស់គ្នាហើយបើសិនជាចូលចិត្តជួយ copy ម្នាក់មួយមក share ម្នាក់មួយទៅដើម្បីចែកគ្នាបានទស្សនាឥឡូវនេះស្រឡះអ្នកជំងឺចាប់ផ្ដើមស្ដាប់ឮច្បាស់វិញហើយអរគុណដល់អ៊ំពូមីងបងប្អូនទាំងអស់ដែលតាមដានទស្សនាតាំងពីដើមដល់ចប់